សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះមែននិងសូមស្វាគមន៍មកកាន់ Garmin Cambodia ថ្ងៃនេះខ្ញុំនឹងធ្វើការ review ទៅលើនាឡិកា 2 model តែម្ដងគឺ Garmin Forerunner 25 និង Forerunner 25 Music ដូច្នេះសូមតាមដាន video លម្អិតជាមួយខ្ញុំបាទទាំងអស់គ្នា Let's go នេះគឺជានាឡិកាទាំងពីរម៉ូដែលដែលស្ថិតនៅក្នុងដៃរបស់ខ្ញុំហើយមួយនេះជា Garmin Forerunner 25 និងមួយនេះជា Forerunner 25 Music នាឡិកាទាំងពីរនេះវាមានសមត្ថភាពស្ទើរតែដូចគ្នាទាំងស្រុងតែអ្វីដែលខុសគ្នាគឺទីមួយវាមានពណ៌ខុសគ្នានិងអ្វីដែលមួយទៀតគឺការផ្ទុកចម្រៀងរបស់វាដែលអាចនិយាយបានថាវាមានពីរជម្រើសសម្រាប់អ្នកជ្រើសរើសទៅតាមតម្រូវការរបស់អ្នកប្រើប្រាស់ ហើយនៅក្នុងដៃរបស់ខ្ញុំនេះវាគឺជានាឡិកាថ្មីតែម្ដងហើយឡូវខ្ញុំនឹងធ្វើការបោះប្រອບជាមួយនឹងអ្នកទាំងអស់គ្នានៅខាងក្នុងប្រអប់យើងឃើញមាននាឡិកាមុនគេរួមជាមួយសៀវភៅណែនាំឆ្នាំងសាក់និង sticker beat yesterday ដែលជាពាក្យស្លោករបស់ Garmin នាឡិកានេះវាមានទម្ងន់ 38 ក្រាមកញ្ចក់របស់វាធ្វើឡើងពី Corning Gorilla Glass 3 ដែលអាចបង្ហាញរូបភាពកាន់តែច្បាស់នៅពេលដែលអ្នកស្ថិតនៅខាងក្រោមពន្លឺថ្ងៃវាអាចបង្ហាញរូបភាពក្នុងកម្រិត 240 pixel នាឡិកានេះវាភ្ជាប់មកជាមួយនឹងខ្សែស្វិតជាប្រភេទ silicon ហើយខ្សែរបស់វាមានភាពងាយស្រួលក្នុងការដោះដូរទៅវិញទៅមកបានលឿន Forerunner 25 និង Forerunner 25 Music វាមានទំហំថ្មដូចគ្នា ដែលអាចប្រើប្រាស់បានមួយសប្តាហ៍ពេញនិងប្រើរយៈពេលត្រឹមតែ 45 នាទីក្នុងការបញ្ចូលថ្មឲ្យពេញដែលខ្ញុំអាចនិយាយបានថាថ្មរបស់វាប្រើបានយូរជាងនាឡិកាដទៃដោយមិនចាំបាច់ដោះវាសាកថ្មជារៀងរាល់ថ្ងៃ នាឡិកាទាំងពីរនេះវាមានប៊ូតុងចំនួន 5 ដែលយើងអាចបញ្ជាបានរហ័សសម្រាប់អ្នកដែលចូលចិត្តលេងកីឡា ទោះបីជាស្ថិតនៅក្នុងកលៈទេសៈណាក៏ដោយ បូតុងទាំង 5 របស់វាមានមុខងារខុសៗគ្នាដូចជា back inter up down និង menu ដែលយើងអាចធ្វើការចុចបញ្ជាបានរហ័ស នាឡិកាទាំងពីរនេះវាជាប្រភេទពពួក smartwatch ដែលយើងអាចភ្ជាប់បានជាមួយនឹងទូរស័ព្ទគ្រប់ប្រភេទដូចជា Android iOS និងជាមួយកុំព្យូទ័រជាដើម ហើយវានឹងទទួលរាល់ដំណឹងផ្សេងៗដែលមាននៅក្នុងទូរស័ព្ទរបស់អ្នកហើយអ្នកក៏អាចប្រើវាដើម្បីទទួលទូរស័ព្ទផ្សេងៗឬក៏អាចផ្ញើជា SMS reply chat និងបញ្ជាចម្រៀងនៅក្នុងទូរស័ព្ទរបស់អ្នកបានតែម្ដងតែ Forerunner 25 Music វាមាន memory រហូតដល់ទៅ 16GB ដែលយើងអាចដាក់ចម្រៀងបានពី 500 ទៅ 1000 បទសម្រាប់អ្នកដែលចូលចិត្តលេងកីឡាហើយមិនចង់យកទូរស័ព្ទទៅតាម វាដល់ពេលដែលខ្ញុំត្រូវបង្ហាញពីសមត្ថភាពរបស់នាឡិកានេះដើម្បីឲ្យស័ក្តិសមជាមួយនឹងតម្លៃរបស់វាហើយធ្វើឲ្យអ្នកមិនស្ទាក់ស្ទើរក្នុងការសម្រេចចិត្តដើម្បីយកវាទៅប្រើប្រាស់នាឡិកានេះវាមានមុខងារកត់ត្រាសកម្មភាពជារៀងរាល់ថ្ងៃរបស់អ្នកដូចជា watch ចង្វាក់បេះដូងរបស់អ្នកជារៀងរាល់ថ្ងៃជំហានដើររបស់អ្នកការឡើងចម្ងាយតាមជាន់ការដុតកម្លោចកាឡូរីរបស់អ្នកវាស់ភាពស្មុគស្មាញរបស់អ្នកដែលយើងហៅថា stress វ៉ះអុកស៊ីសែនក្នុងខ្លួនកត់ត្រាការដេកប្រចាំថ្ងៃអង្កត់អង់ស៊ីតេនីតីនិងថាមពលក្នុងរាងកាយរបស់អ្នកហើយវានឹងបង្ហាញព័ត៌មានមួយចំនួនទៀតដែលអ្នកត្រូវតែដឹងជាប្រចាំថ្ងៃរួមមានអាកាសធាតុប្រចាំថ្ងៃប្រតិទិនសីតុណ្ហភាពប្រចាំថ្ងៃម៉ោងថ្ងៃរះថ្ងៃលិចម៉ោងប្រចាំរះប្រចាំលិចត្រីវិស័យរយៈកម្ពស់និងសម្ពាធខ្យល់ហើយវានឹងសេវទុករាល់សកម្មភាពរបស់អ្នកជារៀងរាល់ថ្ងៃ
đại dương ai chôn mơ ban nó không cam vị thi Garmin Connect. Hãy lâu nhóm năng để dây ẩm pi một nghề cái là tiếng o đại miên nó không nghề là cani nghề là cani viên miên một nghề cái là tràn năng cướp tập hết đôi chia rốt rốt lơ mà xin hai tức chi con lằng nôm đa đa lơ mà xin lực động đại yoga chào tu nâng cái lap xinh xinh chỉ tràn tiệt. Pel ni viết đọt pel để trâu này dây thà viết khóc vì nền là ca đọt tây hai nền là ca đọt tây còn mình ai tiếp tiếp chỉ muốn nền là ca đi bán đài đài cây miên trầm tài mùi crop rưu pi crop kê thà tràn tại nền là ca đi viết phơ ca chỉ muốn nằm cài đỏ nọ bởi hốt đỏ tại bay crop rùm miền GPS chia robot giả hạt Amrit Galileo chia robot giả hạt hiệp ở rộng nâng GLONASS chia robot vật tế rồi xì để khi nhóm hình dây tha viết phơ ca lươn mẹn tên tụ bay nịa thật nó tì tăng nà cả đào hai ai bảo viết xâm rạp xe tì tăng đồng bay nghe xuống không nông ca rộng nó bề cao tại nền là cả ni viết cả ách nòm nịa mộc vinh bên đèn nẹp vòng vinh plâu rộp plâu mập tiệp vinh mạnh khơi. Bên lý, nhóm bạc mến, dần khâm thay chụp nịa, nâu bị đổ cáo ý. Hai bởi sân chí miên thầm nua, tiệ tôn tần năng nền lạc cá, ai comment ở kháng cọp nị bán. Thay chỉ trong bánh chóp complete. จุดจุด like subscribe ขนังเสียดับใบตามด้านวิดีโอทำไมทำไมจึงมือขึ้นบัตรถึงเอาคะแนนมาต่อติดโอเคสวัสดีครับ